ទឹកថ្នោតជូរប៉ះចំទឹកថ្នោតជូរម៉ូតូហោះចុងក្រោយត្រូវបានកម្លាំងកងរាជវត្តហាត់ធ្វើការចាប់ខ្លួនយកមកណែនាំនិងកាត់សក់សញ្ញាជើងក្អែកឲ្យចាំចំពោះករណីដែលធ្វើជាក្មេងទំនើងបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងមួយរយៈចុងក្រោយនេះកម្លាំងប្រតិបត្តិការកាន់តែធ្វើការយ៉ាងសកម្មជាមួយនឹងក្រុមទាំងនេះដែលតែងតែបង្កការលំបាកដល់បងប្អូនប្រជាពលរដ្ឋនឹងការព្រួយបារម្ភជាមួយនឹងសកម្មភាពរបស់ពួកគេដូចជាករណីបង្ហោះម៉ូតូនិងក៏ដូចជាអាចបង្កគ្រោះថ្នាក់ជាយថាហេតុណាមួយផ្សេងៗជាដើមឥឡូវនេះមន្ត្រីកងរាជវត្តហាត់និងកម្លាំងអាវុធហាត់ក៏ធ្វើការចាប់ខ្លួនពួកគេនិងយកទៅណែនាំហើយមិនត្រឹមតែប៉ុណ្ណោះកាត់សក់សញ្ញាជើងក្អែកដែលចង់បញ្ជាក់ថាពួកគេគឺជាក្រុមបង្ហោះម៉ូតូនឹងក៏ដូចជាក្រុមដែលបង្កនៅការរំខាននិងការព្រួយបារម្ភផ្សេងៗដល់បងប្អូនប្រជាពលរដ្ឋជាដើមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះក្រុមទាំងនេះគឺបាយដេកមិនចង់ចង់បាយដើរហើយលើពួកនេះចង់ក្រោយក៏ត្រូវបានខ្លាយគេហៅថាបាយមានទោសនៅវេលាម៉ោង 23:45 នាទីទៀបភ្លឺថ្ងៃទី1ខែសីហាឆ្នាំ2024មានក្រុមយុវជនទំនើងចំនួន6នាក់ម៉ូតូ4គ្រឿងបានចេញធ្វើសកម្មភាពជួបជុំគ្នាផឹកស៊ីនិងផឹកទឹកថ្នោតជូររួចហើយក៏បបួលគ្នាជិះម៉ូតូនៅម្ដុំបង្កក់ដើម្បីថតរូបលេងប៉ុន្តែនៅពេលដែលទៅដល់បង្កក់ឃើញថាស្ងាត់ល្អមិនមានអ្នកណាឃើញក៏នាំគ្នាធ្វើសកម្មភាពបង្ហោះម៉ូតូយ៉ាងអនាធិបតេយ្យចៃដន្យមួយសន្ទុះក្រោយមកក៏ស្រាប់មានសមត្ថកិច្ចកងរាជវត្តហាត់ខណ្ឌដូនពេញចូលមកធ្វើការឃាត់សួរនាំនឹងបញ្ហាបង្ហោះម៉ូតូនឹងនាំយកទៅកាន់ទីបញ្ជាការកងរាជវត្តហាត់នៃរាជធានីភ្នំពេញដើម្បីធ្វើការអប់រំនិងធ្វើកិច្ចសន្យាបញ្ឈប់នៅទង្វើទំនើងថ្ងៃក្រោយទាំងនេះជាបន្ទាន់យុវជនទំនើងទាំង6នាក់នោះគឺជាអ្នកធ្វើការងាររោងចក្រនៅភ្នំពេញជាមួយគ្នាដោយ3នាក់មកពីខេត្តកំពង់ចាមនិង3នាក់ទៀតអ្នកបើកបរមកពីខេត្តព្រៃវែងបើយោងទៅតាមបទបញ្ជាដ៏ម៉ឺងម៉ាត់របស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពាក់ព័ន្ធជាមួយនឹងក្រមជនទំនើងដែលត្រូវតែអនុវត្តឲ្យគ្រប់វិធានការនិងឲ្យបានម៉ឺងម៉ាត់ម៉ត់ចត់បំផុតនិងតាំងតែពីការចាប់វិធានការរដ្ឋបាលនិងវិធានការច្បាប់ដោយឡែកចំពោះករណីជនទំនើងបង្ហោះម៉ូតូនៅតាមដងផ្លូវសាធារណៈត្រូវតែឃាត់ម៉ូតូរក្សាទុករយៈពេល3ខែសិនហើយចំពោះការប្រព្រឹត្តលើកទី1និងក៏ដូចជាការប្រព្រឹត្តលើកទី2នឹងត្រូវរក្សាទុករហូតដល់6ខែសិនមិនរៀងចាលនៅតែប្រព្រឹត្តលើកទី2ទៀតគឺរក្សាឲ្យយូរនៅក្នុងនោះផងដែរដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like